នេះបងដែរឃើញឲ្យអាមួយកញ្ចក់បែបដេញគ្នាអញ្ចឹងបងពីដិតពណ៌ដិតទៅពណ៌ស្រាលអញ្ចឹងអាហ្នឹងគេហៅថា geometric ombre mode ហ្នឹងបងឥឡូវយើងមករៀនធ្វើ mode ហ្នឹងឯងអើយទៅយើងត្រូវការពណ៌ពីរពណ៌សហើយនឹងពណ៌ដែលយើងស្រឡាញ់អញ្ចឹងបងយកអាពណ៌រៀងស្រស់តិចមកហើយតំណប់មុនដំបូងគឺលាបពណ៌សហ្មងបងបន្ទាប់ពីយើងគូដូចយើងចង់បានរៀងអីអញ្ចឹងអានេះខ្ញុំគូជារៀងបេះដូងអញ្ចឹងបងយើងយកពណ៌ដិតពណ៌ដែលបងបងស្រឡាញ់ខ្ញុំយកពណ៌ក្រហមហ្នឹងលាបគូជារៀងបេះដូងមុនដំបូងគេបងអស់ហើយបន្ទាប់មកបងខ្ញុំចាប់ពណ៌សបន្តិចលាយឲ្យហើយមិនគូបដិញជាមួយជាន់ទៀតអញ្ចឹងបងនៅពេលដែលគូហើយខ្ញុំដាក់អាំងហើយបងខ្ញុំយកពណ៌សបន្ថែមមកលាយទៀតហើយមកគូមួយជាន់ទៀតហើយបន្ទាប់មកដាក់ចូលអាំងហើយបងយកពណ៌សមកលាយទៀតហើយគូមួយជាន់ទៀតដើម្បីវាបានឃើញរៀងដេញសទៅសទៅអញ្ចឹងបងឃើញពណ៌ពីពណ៌ក្រហមទៅពណ៌កាឈូកហើយនឹងចុងក្រោយគេគឺពណ៌សតរប់នឹងមកបងយីតើគឺងាយស្រួលហើយនេះខ្ញុំធ្វើម៉ូតទៀតគឺលក្ខណៈបែបខ្សែកោងពាន់គ្នាអញ្ចឹងហ្មងនេះខ្ញុំយកពណ៌បៃតងយីតើយើងយកពណ៌ស្រស់វាស្អាតហើយបន្ទាប់មកយើងលាយពណ៌សបន្តិចហ្មងបងឲ្យវារៀងស្រាលជាងនឹងបន្តិចអញ្ចឹងណានៅពេលដែលគូដល់ពេលហ្នឹងហើយយើងគូតគ្នាមកហើយខ្ញុំលាយពណ៌សបន្តិចទៀតគូមួយជាន់ទៀតអញ្ចឹងណាទីតើធ្វើម៉ូតនឹងគឺត្រូវការលាយម្ដងបន្តិចម្ដងបន្តិចឲ្យវាឃើញដេញពណ៌កាន់តែថាទៅថាទៅឃើញស្អាតអញ្ចឹងបងហើយសម្រាប់ទៅហុំខ្សែហ្នឹងយើងគូឲ្យរៀងប៉ិនប៉ិនគ្នាមកវាឃើញស្អាតឥឡូវបន្ទាប់ពីហើយខ្ញុំលាបទឹកអាឡងហើយបងយល់ទឹកឃើញដេញគ្នាស្អាតមែនតើប្លែកណាបងនេះឃើញអត់